វារីអគ្គិសនីស្ទឹងពោធិ៍សាត់មួយនឹងក្លាយជាសមិទ្ធផលថ្មីមួយបន្ថែមទៀតក្នុងរយៈពេល3ឆ្នាំខាងមុខដែលនឹងជួយកាត់បន្ថយបានមួយផ្នែកធំនៃកង្វះខាតអគ្គិសនីប្រើប្រាស់ទំនប់វារីអគ្គិសនីថ្មីនេះសាងសង់លើផ្ទៃដីប្រមាណជាង 10,000 ហិកតាស្ថិតនៅក្នុងភូមិស្ទឹងថ្មីឃុំប្រម៉ោយស្រុកវាលវែងខេត្តពោធិ៍សាត់ដែលអាចផលិតថាមពលបាន80មេហ្គាវ៉ាត់ព្រមទាំងមានសមត្ថភាពអាចបង្កើតនៅថាមពលអគ្គិសនីបានច្រើនជាងវារីអគ្គិសនីផ្សេងទៀតនៅក្នុងប្រទេសកម្ពុជានារដូវប្រាំងដែលអាចផ្គត់ផ្គង់ការប្រើប្រាស់បានពេញមួយឆ្នាំការសាងសង់ទំនប់វារីអគ្គិសនីស្ទឹងពោធិ៍សាត់មួយចំណាយថវិកាជាង250លានដុល្លារអាមេរិកដែលវិនិយោគដោយក្រុមហ៊ុន SPHP Cambodia Co Ltd របស់កូរ៉េសហការជាមួយនឹងក្រុមហ៊ុនជប៉ុនហើយត្រូវបានសាងសង់ដោយក្រុមហ៊ុនចិនលោកហុងស៊ូយ៉ុងប្រធានគម្រោងវារីអគ្គិសនីស្ទឹងពោធិ៍សាត់មួយលើកឡើងថាទីតាំងនៃទំនប់វារីអគ្គិសនីថ្មីនេះស្ថិតនៅក្នុងភូមិសាស្ត្រស្រុកវាលវែងខេត្តពោធិ៍សាត់ចុះពីផ្លូវលេខ55ប្រមាណ10គីឡូម៉ែត្រលោកបន្តថាក្នុងការដ្ឋានសាងសង់ទំនប់វារីអគ្គិសនីនេះមានធ្វើផ្លូវជាង30គីឡូម៉ែត្របានបោះសម្អាតមីនរួចរាល់ខណៈដែលការសាងសង់កំពុងមមាញឹកធ្វើរួងក្រោមដីមានអាងស្តុកទឹកធំដោយមីនីមម80ម៉ែត្រលោកបន្តទៀតថាទីតាំងនេះនឹងកាន់តែមានសក្តានុពលបន្ថែមទៀតក្រោយពីសាងសង់ទំនប់វារីអគ្គិសនីរួចពលគឺមិនត្រឹមតែអាចផ្ដល់នៅអគ្គិសនីប្រើប្រាស់នោះទេវានឹងក្លាយជាតំបន់ទេសចរថ្មីមួយបន្ថែមទៀតនៅក្នុងខេត្តពោធិ៍សាត់ព្រមទាំងបង្កើតជាប្រាក់ចំណូលដល់ប្រជាពលរដ្ឋនៅក្នុងតំបន់ហើយមិនតែប៉ុណ្ណោះទឹកដែលទប់នៅក្នុងវារីអគ្គិសនីអាចទម្លាក់ឲ្យប្រជាពលរដ្ឋស្រោចស្រពដំណាំកសិកម្មនិងប្រើប្រាស់តាមតម្រូវការផ្សេងៗរួមទាំងបញ្ចៀសនឹងទឹកចំនួនធំៗនៅក្នុងខេត្តផងដែរហើយយើងសប្ដងៃកំពុងតែធ្វើការសាងសង់ទំនប់វារីអគ្គិសនីនេះដោយចាប់ដៃឬក៏ផ្ដល់ការសាងសង់ផ្ដល់កិច្ចការងារសាងសង់នេះទៅដល់ឲ្យក្រុមហ៊ុនចិនឈ្មោះ Power China បាទហើយទំនប់វារីអគ្គិសនីផនយើងអាចផលិតភ្លើងបាននៅរដូវប្រាំងហើយចំពោះទឹកដែលសល់ពីការផលិតភ្លើងដែលហូរទៅក្រោមនោះធ្វើឲ្យប្រជាជនអាចមានទឹកគ្រប់គ្រាន់សម្រាប់ធ្វើកសិកម្មថែមទៀតនៅរដូវប្រាំងហ្នឹងក៏អាចធ្វើកសិកម្មបានដែរបាទហើយចំពោះអាងស្តុកទឹករបស់គម្រោងទំនប់វារីអគ្គិសនីយើងគឺជាវិធីដោះស្រាយនៅទឹកចំនួន1បានយ៉ាងល្អនៅពេលដែលភ្លៀងច្រើនគឺយើងស្តុកទឹកនៅក្នុងអាងស្តុកទឹកផនយើងធ្វើឲ្យទឹកហ្នឹងมันអាចហូរលិចលង់ទៅដល់ផ្នែកខាងក្រៅបានទេឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលបានមានប្រសាសន៍ថាបច្ចុប្បន្នការសាងសង់ទំនប់វារីអគ្គិសនីនេះបានចាប់ផ្ដើមដំណើរការហើយក្រុមហ៊ុនទទួលខុសត្រូវលើការសាងសង់ក៏បានដោះស្រាយនៅសំណងជូនប្រជាពលរដ្ឋដែលរងការប៉ះពាល់រួចរាល់ហើយដែរឯកឧត្តមបានគូបញ្ជាក់ថាទំនប់វារីអគ្គិសនីថ្មីនេះនឹងផ្ដល់នូវពហុប្រយោជន៍ដល់ប្រជាពលរដ្ឋម្យ៉ាងទៀតការអភិវឌ្ឍនៅប្រភពធម្មពលនេះគឺស្របទៅតាមយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលនាពេលបច្ចុប្បន្នពីមួយអាណត្តិទៅមួយអាណត្តិដោះស្រាយបញ្ហាផលប៉ះពាល់អីទៅផ្ទះទៅអីឲ្យប្រជាជនការរើផ្ទះឬអីធ្វើដីធ្វើធ្លីអីឲ្យប្រជាជនហ្នឹងយើងមកឃើញថាក្រុមហ៊ុនបានធ្វើរួចអស់ហើយអញ្ចឹងហើយឥឡូវនេះគឺពេលដែលត្រូវចាប់ផ្ដើមសាងសង់ទំនប់ហ្នឹងហើយចឹងហើយថ្ងៃនេះយើងមកដើម្បីចង់ដឹងថាតើការចាប់ដើមនេះគេធ្វើបានអីខ្លះហើយអញ្ចឹងបានព្រឹកមិញយើងទៅដល់កន្លែងទីតាំងដែលយើងត្រូវឈប់នោះគឺកន្លែងដែលត្រូវសង់ទំនប់ហើយកន្លែងហ្នឹងហើយនឹងគេធ្វើផ្លូវរវាងផ្លូវទឹក
ប្រវែងទឹកស្ទឹងនេះដើម្បីឲ្យទឹកស្ទឹងវាហូរទៅម្លែកទៅដើម្បីគេសង់ទ្រពឥឡូវការងារក្រុមហ៊ុនយកមើលទៅឃើញថាចាប់ដើមឲ្យគ្រឿងចាក់គ្រឿងអីគឺចុះមកដល់ការឋានហើយហើយនឹងមកជាបន្តបន្ទាប់ទៀតតាមផែនការទំនប់វារីអគ្គិសនីស្ទឹងពោធិ៍សាត់មួយគ្រោងសាងសង់រួចរាល់នឹងអាចផ្ដល់ភ្លើងប្រើប្រាស់បាននៅចុងឆ្នាំ2016ប៉ុន្តែក្រុមហ៊ុននឹងខិតខំពន្លឿនការសាងសង់ឲ្យបានរួចរាល់នៅត្រឹមខែ5ឆ្នាំ2026ខាងមុខនេះលោកស្រីសេកសំអាតមេឃុំប្រម៉ោយបានលើកឡើងថាប្រជាពលរដ្ឋដែលរងការប៉ះពាល់ដោយការសាងសង់ទំនប់វារីអគ្គិសនីស្ទឹងពោធិ៍សាត់មួយនេះមានចំនួន347គ្រួសារស្ថិតនៅក្នុងភូមិដូននៀកនិងឃុំតាំងយ៉ដោយពួកគេទទួលបានការដោះស្រាយពីក្រុមហ៊ុនតាមរយៈការផ្ដល់សំណងដោយក្នុងនោះអ្នកចង់បានផ្ទះគឺក្រុមហ៊ុនផ្ដល់ផ្ទះមួយខ្នងនិងដីចម្ការ5ហិកតានិងអ្នកខ្លះទៀតទទួលបានប្រាក់លោកស្រីបានបន្តថាសម្រាប់ទីតាំងដែលផ្ដល់ជូនប្រជាពលរដ្ឋរងការប៉ះពាល់នោះមានការអភិវឌ្ឍនៅផ្លូវក្រាលគ្រួសារក្រហមនិងការតបបណ្ដាញអគ្គិសនីហើយក្រុមហ៊ុនក៏មានធ្វើនៅបង្គន់អនាម័យចំនួន1ក្នុង1គ្រួសារហើយអាជ្ញាធរក៏គ្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្សេងៗសម្រាប់បម្រើដល់ប្រយោជន៍ប្រជាពលរដ្ឋនៅទីតាំងថ្មីនេះផងដែរអញ្ចឹងប្រជាពលរដ្ឋទាំងអស់នៅក្នុងភូមិដូននេះនៅភូមិតាំងយ៉អីដែលមានពាក់ព័ន្ធដីនៅទីនេះគឺយើងបានតែក្រុមហ៊ុនបានជួយអាជ្ញាធរឃុំភូមិស្រុកនិងក្រុមការងារពាក់ព័ន្ធមកចូលរួមសម្ភាសពួកគាត់ថាតើគាត់ព្រមគាត់ឆ្លាញ់ដីថ្មីនឹងដែរអត់អញ្ចឹងគឺមតិរបស់គាត់គឺគាត់យល់ព្រមគាត់ឆ្លាញ់ហើយជាទឹកចិត្តរបស់គាត់គឺគាត់សប្បាយរីករាយគាត់អត់មានទំនាស់ខឹងក្រុមហ៊ុនខាងរដ្ឋាភិបាលអីទេគាត់សប្បាយចិត្តពួកគាត់ពីមុនខ្លះផ្ទះគាត់ប្រក់តង់ខ្លះក៏ធឹកតោមដល់ឥឡូវគាត់បានផ្ទះមើលទៅស្បឹងគឺគាត់មានការសប្បាយចិត្តប្រជាពលរដ្ឋដែលរស់នៅមូលដ្ឋាននៃការសាងសង់ទំនប់វារីអគ្គិសនីនោះពួកគាត់ពេញចិត្តនឹងការផ្ដល់សំណងខាងលើនេះព្រោះថាអ្នកប៉ះពាល់ភាគច្រើនគឺផ្ទះពីមុនមានលក្ខណៈតូចចង្អៀតប៉ុន្តែសម្រាប់ផ្ទះសំណងវិញគឺមានលក្ខណៈធំទូលាយរួមទាំងការផ្ដល់នៅដីចម្ការនិងការសាងសង់នៅហេដ្ឋារចនាសម្ព័ន្ធទៀតនោះធ្វើឲ្យពួកគាត់ងាយស្រួលនៅក្នុងការប្រកបអាជីវកម្មធ្វើកសិកម្មនិងធ្វើដំណើរទៅកាន់ទីផ្សេងៗរួមទាំងនៅជិតសាលារៀនដែលអាចឲ្យកូនចៅរបស់ពួកគាត់ទទួលបានការរៀនសូត្របានស្រួលបួលផងដែរកាលពីមុនហ្នឹងដែលប្របាក់ហ្នឹងនៅថាផ្ទះយើងក៏វាតូចហើយដីក៏វាមិនសូវបានល្អដល់យើងមករស់នេះក៏បានផ្ទះធំហើយដីក៏ល្អបាទខ្ញុំក៏មានសេចក្តីត្រេកអរចំពោះភូមិឃុំស្រុកខេត្តយើងហ្នឹងហើយនឹងក្រុមហ៊ុនដែលបានផ្ដល់ជាផ្ទះឲ្យខ្ញុំហើយនឹងដីហ្នឹងគឺខ្ញុំបានត្រេកអរហើយក៏ជូនពរឲ្យបានសុខភាពល្អពីមុនមួយគឺផ្លូវពិបាកណាស់ហើយដីមិនទៅល្អទៅអីទេហើយខ្ញុំទៅមកទិញអីវ៉ាន់នេះក្រៅហ្នឹងក៏វាឆ្ងាយដើរដល់មកដល់នេះបានខ្នល់បានអីស្រួលហើយក្រុមហ៊ុនហ្នឹងយើងធ្វើផ្ទះឲ្យយើងហ្នឹងគឺសบายរីករាយណាស់ចាខ្ញុំតស៊ូតាំងពីឆ្នាំ2000ណាបងតស៊ូ2000ហ្នឹងបងខ្ញុំទៅធ្វើនេះហ្នឹងទៅគូក្រុមហ៊ុនគេនឹងក៏ប៉ះពាល់ដីលិចទឹកដីអីហ្នឹងក៏គេចេញចំណងចេញអីឲ្យណាបងបាទហើយដល់ចេញចំណងឲ្យទៅខ្ញុំគូអរគុណតែក្រុមហ៊ុនដែលគេរៀបចំឲ្យ
វាវាគ្រប់គ្រាន់របស់ខ្ញុំដែរព្រោះដី5ហັດគេយក5ហັດទៅគេឲ្យវិញ5ហັດគេយកផ្ទះយើងវិញក៏ក្រុមហ៊ុនគាត់គេចេញចំណងឲ្យក្រុមហ៊ុនឲ្យផ្ទះយើងវិញដែរគេធ្វើផ្ទះឲ្យយើងនោះស្អាតបាតទេស្អាតបាទស្អាតបាតដែរសំត្រូវប៉ណ្ណឹងគ្រប់គ្រប់គ្នាដូចយ៉ាងនេះគ្នានេះអីបើសិនណាបើអត់បានក្រុមហ៊ុនឲ្យគ្រូគ្នាមិនបានបានផ្ទះប៉ណ្ណេះនៅដែរអងណែខ្ញុំតាំងពីអាយុវារហូតដល់ប៉ណ្ណេះទៅមកយើងមកបានសម្ដេចឯងតែជួយយឹតយងបានមានផ្លូវមានផ្ទះមានសបាយរីរស់នៅតែពីមុនមុនមកតាំងពីខ្ញុំដឹងក្តីមកម៉ែឪខ្ញុំក៏គាត់នៅស្រុកស្រែសំកាយ៉ាងដែរប៉ុន្តែគ្មានផ្លូវមានអីបងអាទិសជាប់តាភុងចោតងាប់ហើយបើតែឥឡូវនេះអត់អីទេបងយើងបានអេរដ្ឋាភិបាលមើលការខុសត្រូវយើងត្រឹមត្រូវអាសំដាច់គាត់មើលការខុសត្រូវជាពលរដ្ឋគ្រប់គ្រប់បែបគ្រប់យ៉ាងទាំងអស់ខ្ញុំអរគុណណាស់ក៏អត់មានអីលឹះនឹងទៀតទេបងព្រោះហួសសុបាយវិញហ្នឹងបងសុបាយពេកទៅហើយដល់ទំនប់វារីអកេសនីស្ទឹងពោធិ៍សាត់1ជាស្ថានីយ៍ផលិតអកេសនីទី2ក្នុងខេត្តពោធិ៍សាត់ខណៈដែលស្ថានីយ៍ទី1គឺទំនប់វារីអកេសនីស្ទឹងអាតៃបានដាក់ឲ្យប្រើប្រាស់នៅក្នុងឆ្នាំ2014ស្ថិតនៅក្នុងភូមិឆៃលុកឃុំអូសោមស្រុកវិវែងមានអនុភាព120មេហ្គាវ៉ាត់ចំណាយថវិកាសរុប 255.30 លានដុល្លារអាមេរិកក្រៅពីទំនប់វារីអគ្គិសនីធំទាំងពីរនេះខេត្តពោធិ៍សាត់មានស្ថានីយ៍ផលិតអគ្គិសនីដើរដោយពន្លឺព្រះអាទិត្យធំជាងគេនៅកម្ពុជាមានអនុភាពរហូតដល់90មេហ្គាវ៉ាត់បច្ចុប្បន្នអនុភាពនៃថាមពលអគ្គិសនីដែលកម្ពុជាផលិតបានមានសរុបប្រមាណ4000មេហ្គាវ៉ាត់បានមកពីប្រភពនានាដូចជាទឹកធ្យូងថ្មនិងពន្លឺព្រះអាទិត្យជាដើមក្នុងរយៈពេលត្រឹមតែ13ឆ្នាំពោលពីឆ្នាំ2022ដល់ឆ្នាំ2015កម្ពុជាបានសាងសង់និងដាក់ឲ្យដំណើរការជាផ្លូវការនៅទំនប់វារីអគ្គិសនីចំនួន7កន្លែងរួចមកហើយដែលមានអនុភាពសរុបប្រមាណ1400មេហ្គាវ៉ាត់សម្រាប់ទំនប់វារីអគ្គិសនីស្ទឹងពោធិ៍សាត់1គឺជាទំនប់វារីអគ្គិសនីទី8ហើយកម្ពុជាក៏កំពុងសិក្សាលើគម្រោងវារីអគ្គិសនីទី9ដែលមានភូមិសាស្ត្រក្នុងខេត្តកោះកុងស្ថិតនៅប៉ែកនិរតីនៃប្រទេស